ប៉ុន្តែយ៉ាងណាមិញស្រាបៀរបើតាមការសិក្សាដល់បើសិនជាយើងទទួលទាននៅក្នុងកម្រិតមួយដែលសមល្មមនោះក៏អាចទៅជួយនៅសុខភាពរបស់យើងបានមួយកម្រិតផងដែរបាទអញ្ចឹងគ្មានអ្វីដែលយើងឃើញថាវាសុទ្ធតែជាផលល្អទាំងអស់ទេទន្ទឹមនឹងមានផលល្អក៏មានផលអាក្រក់មកតាមក្រោយដែរបើសិនជាយើងប្រើប្រាស់វាហួសប្រមាណឬក៏ហួសគោលដៅចា៎បាទអញ្ចឹងឥឡូវយើងនិយាយអំពីបាទសាបៀមានក្រុមហ៊ុនមួយកញ្ញាបាទត្រូវបានគេនាំចូលនៅផលិតផលដែលម៉ាកស្រដៀងឬក៏គេហៅថាបន្លំយីហោចា៎ដែលធ្វើឲ្យប៉ះពាល់ទៅដល់ brand name របស់ខាងក្រុមហ៊ុនគាត់ហ្នឹងបាទដែលជាសាបៀប្រទេសយើងគឺរំលោភកម្មសិទ្ធិបញ្ញាបាទស្រាបៀដែលត្រូវបានរំលោភកម្មសិទ្ធិបញ្ញានោះមានរហូតដល់200កេសត្រូវបានកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចក្រសួងមកទេសហការជាមួយក្រុមហ៊ុន Edward ចុះកិនកំទេចចោលបាទកាលពីព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2017នេះគឺនៅទីតាំងចាក់សំរាមស្ថិតនៅភូមិតលៃសង្កាត់ដង្កោខណ្ឌដង្កោបាទស្គាល់កន្លែងចាក់សំរាមនេះកញ្ញាចាពីមុនគឺចាក់នៅស្ទឹងចេះឥឡូវគេដូរទីតាំងហើយដូរទីតាំងហើយដែលមានទំហំធំជាងមុនចាឆ្ងាយពីទីប្រជុំជនបាទឆ្ងាយពីទីប្រជុំជនប៉ុន្តែយ៉ាងណានោះក៏បាទខ្ញុំទៅឃើញតលភ្នែកណាជាមួយនឹងបាទអ្នករើសសំរាមបាទគឺគាត់ប្រឈមមែនតើជាមួយនឹងបញ្ហាសុខភាពណាបាទឥឡូវយើងងាកមកមើលជាមួយនឹងការកិនកំទេចនេះចោលវិញម្ដងហើយខ្ញុំផ្ទាល់ចុះទៅជាមួយនឹងលោកលឹងបាទប៉ុន្តែក្រោយពីបានទទួលដំណឹងភ្លាមយើងទទួលដំណឹងហាក់ដូចជាយឺតពេលបន្តិចហើយណាដោយយើងទៅបាទយឺតពេលបន្តិចប៉ុន្តែយ៉ាងណាមិញក៏យើងបានសម្រង់នៅរូបភាពបាទទាំងស្រុងនៃកម្មវិធីនោះដើម្បីយើងមកបង្ហាញជូនផងដែរបាទដោយសារតែមានការរំលោភកម្មសិទ្ធិបញ្ញានេះហើយទើបខាងក្រុមហ៊ុន Edward ហ្នឹងបាទស្នើទៅកាន់ខាងសមាជិកធ្វើការអន្តរាគមន៍ដើម្បីប្រមូលនៅស្រាបៀររំលោភកម្មសិទ្ធិបញ្ញារហូតដល់200កេសនោះយកមកកិនកំទេចចោលតែម្ដងចាក្រុមហ៊ុនណាដែរដែលគាត់រំលោភកម្មសិទ្ធិបញ្ញានៅក្នុងនេះគឺអត់បានដាក់ទេបាទនៅផ្នែកខាងលើណាប៉ុន្តែក្រុមហ៊ុន Edward គឺជាអ្នកមកស្នើសុំទៅកាន់ខាងសមាជិកដើម្បីឲ្យចុះអន្តរាគមន៍ហើយខាងនគរបាលប្រចាំបទល្មើសសេដ្ឋកិច្ចក្រសួងមកទេក៏បានរៀបចំកិនកំទេចចោលស្រាបៀរជាច្រើនកេសនេះគឺពាក់ព័ន្ធនឹងបទរំលោភកម្មសិទ្ធិបញ្ញាក្នុងប្រតិបត្តិការកំទេចស្រាបៀរខាងលើនេះគឺដឹកនាំដោយអាដាមអាដាមសនីឯកច័ន្ទវណ្ឌឿនប្រធាននាយកដ្ឋាននគរបាលប្រចាំបទល្មើសសេដ្ឋកិច្ចក្រសួងមកទេនិងអាដាមសនីតូឡុងស្រេងអនុប្រធាននាយកដ្ឋានប្រចាំបទល្មើសសេដ្ឋកិច្ចក្រសួងមកទេសហការនឹងក្រុមហ៊ុន Edward ចុះកំទេចចោលតែម្ដងបើតាមដំណាងក្រុមហ៊ុន Edward បានប្រាប់ដឹងថាចំពោះការកំទេចស្រាបៀរចំនួន2ប្រភេទមានចំនួនដូចមានចំនួនជាង200កែខាងលើនេះមួយស្រាបៀរបាត់បាទ Budweiser បាទនិងស្រាបៀរ Corona នោះមាន Corona ដែរបាទមាន Corona ណាចាចំពោះបងប្អូនណាខ្លះគាត់ញ៉ាំបងប្អូនណាខ្លះដែលជា fan របស់ Corona និង Budweiser បាទគឺត្រូវបានឈ្មោះនាំចូលមកប្រទេសកម្ពុជាកិច្ចពុនហើយត្រូវបានក្រុមហ៊ុនយើងខ្ញុំសហការជាមួយនឹងខណ្ឌនគរបាលប្រចាំបទល្មើសសេដ្ឋកិច្ចក្រសួងមហាផ្ទៃចុះបង្ក្រាបរួមបាទរួចមកទៅឈានមកដល់ព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2017នេះក្រុមហ៊ុន Edward រួមនឹងសមាជិកប្រចាំបទល្មើសសេដ្ឋកិច្ចបាននាំយកស្រាបៀរចំនួន2ប្រភេទខាងលើនេះយកមកកំទេចចោលតែម្ដងបញ្ជាក់ថានេះមិនមែនជាស្រាបៀរដែលខូចគុណភាពទេណាឬក៏យើងមិនអាចបញ្ជាក់បានទេដោយសារតែក្នុងនេះគឺអត់បានបញ្ជាក់ណាប៉ុន្តែអ្វីដែលជាកត្តាសំខាន់ធ្ងន់នោះគឺរំលោភកម្មសិទ្ធិបញ្ញាកញ្ញាអាចដឹងបានទេថាអ្វីទៅគឺជាការរំលោភកម្មសិទ្ធិបញ្ញានិយាយទៅការរំលោភកម្មសិទ្ធិបញ្ញាទី1យើងធ្វើគេចុះបានចុះបញ្ជីត្រឹមត្រូវហើយចាមានគុណភាពគេគឺស្តង់ដាររបស់គេបែបណាគេផលិតមកបែបណារូបរាងបែបណាអញ្ចឹងយើងទៅខ្លាញ់ម្លំម៉ាក់យីហោគេស្តៀងរបស់គេឬក៏ធ្វើឲ្យដូចរបស់គេហើយគុណភាពខុសរបស់គេបាទអញ្ចឹងគឺធ្វើឲ្យខូច brand name របស់គេឬថាគេធ្លាប់ផឹកទៅឆ្ងាញ់អញ្ចឹងទៅស្រាប់ផឹកលេខនេះរៀងជូររៀងខុសប្រក្រតីអីចឹងណាហ្នឹងទៅធ្វើឲ្យខូច brand name ពិតប្រកបរបស់គេដែលគេអត់ដឹងអីនោះចាវាមិនខុសពីរបស់ពិតនិងរបស់ពំចានេះលក្ខណៈថាគឺខ្លាញ់ខ្លាយខ្លាញ់ខ្លាយណាចាបាទហើយខ្លាំងខ្លាយនេះគឺយើងមិនដឹងថារំលោភកម្មសិទ្ធិបញ្ញានេះរំលោភបែបម៉េចទេធ្លាប់តែឮថាមនុស្សរំលោភមនុស្សណា
đó bây rồng lốp cam sát bảy nhà và bây giờ bật lắc có đằng đài ban này thái cứ vô mà giờ hao rồi bật kê vô tới bạn cài này vô tới khai ra vô thôi chỉ rồi bật hôm nay nãy hai đài việt phu ở chợ tập phố tập đo bạn ca lụt tăng lụt lời tìm xa hết vì chợ tập phố tập đo tập nông chất bọc chìa vào đó chìm sáng cứ sọc cọc hiệp bọc chìa vào đó nãy là nị dung từ đầu tiên nơi mà bật tập phố sang bia bát vài giờ nâng sang bia corona rồi bảo họ cầm hôn Edward non châu là cầm hôn Edward hoàng đài và chẳng hai ban chỉ cầm hôn Edward bà rắm ông pí mình mến bà rắm ông pí tại các sẽ cho thì tìm xa tại còn nói thế còn ta quay đây chỉ cần được là nấy cứ bỏ rõ một tí sốc cọp hiệp rồi bóng tệ chân cô đang bỏ quạt nâng tay mà đòn và chân dưa đằng tê để sai tay min chuẩn đặt ca đi hái tự bàn những đằng để cho bên non trôi nữa mình tay càng control hai bàn chỉ quạt mình bị nhận mơ ở bàn chụp bài một thái thái cầm hôn Edward nấy cứ quạt nhìn ca cho cầm rất về nhà cho mình chi trong tay vậy còn mẹ nằm chơi tích con đuôi lật nằm ở tay cầm chiếc nằm nằm bọn nằm mùi anh chẳng á thì mình ý của dân khinh cái lòng á dân club sai để tôi tên nâng lật tập hoa sửa bú rồi có cà phê hoàn khai lật tập hoa lưu ta rồi ấy đến lưu lật nơi mà đóng tour xoay đi anh chẳng chẳng ai thà còn mẹ nằm chơi tích cứ lưu lật nằm nằm ở tay cầm chiếc nằm tờ đòn có ai đấy mà chẳng nè chẳng nuôi khá con nè chẳng nuôi mang ngực có cất tập phim mà ẩm pơ môi đàn cái hạt tập hoa chẳng nói nhé để con ăn cơm từ vĩnh thì mình nắng mà sau cả phim bọc gì vào đọt đài trước bà sân chi bạn bom pha ôn bà con từ tu tiên nơi vật pha đài đài mình men chỉ vật pha bớt vật pha lai lai chẳng hay pha pha là sau cả phim ta con đang miên miệt để dài dằng nè rồi thà con có luôn chấm nai không ca sầm lấp chỉ vật đứa con chỉ khiết ta con còn mang một buổi đài chà mà